កម្មវិធីនេះឧបត្ថម្ភដោយធនាគារអេស៊ីលីដាអេស៊ីលីដាម៉ូបាលផ្តល់ភាពងាយស្រួលជូនលោកអ្នកក្នុងការបង់ថ្លៃសំរាមនៅរាជធានីភ្នំពេញនិងតាមបញ្ចូល។